មីស៊ូបងប្អូនថ្ងៃនេះយើងមកសិក្សាលម្អិតជាមួយគ្នាតិចទៅតើតើជាមួយនឹងមាសថ្ងៃណាគាត់មាសដែលយើងសំតើវាជាសំណាញ់ជាលៀបឬក៏ជាគ្រោះថ្នាក់នៅក្នុងនៃការសន្សំវានៅក្នុងរយៈពេលវែងហើយនៅក្នុងស្ថានភាពរបស់សេដ្ឋកិច្ចនៅក្នុងពេលបច្ចុប្បន្នដែលកំពុងតែកើតមាននៅក្នុងពេលបច្ចុប្បន្នបើយើងនិយាយពីតម្លៃរបស់វាហ្នឹងវាកើនឡើងលើស 171% នៃលុយសរុបរបស់ពិភពលោកលុយសរុបហ្នឹងយើងសំដៅទាំងលុយវៀតណាមលុយខ្មែរលុយឥណ្ឌាលុយចិនលុយសហរដ្ឋអាមេរិកដែលគេយកផលនៃលុយទាំងអស់ហ្នឹងយកទៅចែកជាមួយនឹងទូរលេខដុំមាសដែលកំពុងតែមានវត្តមាននៅក្នុងពេលបច្ចុប្បន្នតែយើងឃើញថាដុំមាសនៅក្នុងពេលបច្ចុប្បន្នហ្នឹងតម្លៃរបស់វាទូរលេខរបស់វាគឺស្មើនឹង 171% នៃលុយសរុបរបស់ពិភពលោកតែម្ដងមាសដែលត្រូវបានរុករកដោយមនុស្សយើងពីប្រទេសជាតិយើងតាមរយៈអង្គការ World Council ឃើញថាយើងជីករកមាសរហូតដល់ទៅ210,000 តោនតែមាសទាំងអស់ហ្នឹងពេលខ្លះក៏ត្រូវរំលាយហើយក៏ត្រូវបានបាត់បង់ទៅវិញដែរពីតាមរយៈការប្រើប្រាស់របស់មនុស្សហ្នឹងណាការប្រើប្រាស់នៅក្នុងប្រព័ន្ធគ្រឿងអលង្ការមានដល់ទៅ 45% ការប្រើប្រាស់ទៅលើទុនបម្រុងរបស់ធនាគារកណ្ដាលជុំវិញពិភពលោកមាន 17% ការប្រើប្រាស់របស់វិស័យឧស្សាហកម្មផ្សេងៗមាន 16% អញ្ចឹងដូចនេះដុំមាសដែលមាននៅក្នុងប្រព័ន្ធធនាគារឬក៏នៅក្នុងគ្រឹះស្ថានហិរញ្ញវត្ថុមានចន្លោះពី 80,000 ទៅ 90,000 តោនតែប៉ុណ្ណោះអញ្ចឹងអាចរាប់ទុកបានដែលយើងអាចឃើញបានថាតម្លៃមាសគឺមានតម្លៃរហូតដល់ទៅ 171% ធៀបជាមួយនឹងលុយសរុបរបស់ពិភពលោកគឺស្ថិតនៅក្នុងតម្លៃខ្ពស់មែនទេទៅតម្លៃមាសធ្លាប់ឡើងហក់ខ្លាំងបែបនេះមានតែ2ដងទេនៅក្នុងប្រវត្តិសាស្ត្ររបស់ពិភពលោកដែលបងប្អូនអាចមើលប្រេកង់បានណាអញ្ចឹងកន្លងមកយើងឃើញមាសនៅក្នុងឆ្នាំ2020 អីគឺអត់មានហក់ឡើងខ្លាំងដូចនឹងដែរប៉ុន្តែ2ដងដែលបានធ្វើឲ្យតម្លៃមាសហក់ឡើងខ្លាំងគឺនៅក្នុងឆ្នាំ1930នៅក្នុងឆ្នាំ1980មាសហក់ឡើងថ្លៃហ្នឹងគឺតើតើជាមួយនឹងការភ័យខ្លាចនឹងការដួលរលំនៃប្រព័ន្ធធនាគាររួមជាមួយនឹងការបារម្ភតើតើជាមួយនឹងការធ្លាក់ចុះនៃតម្លៃលុយជាសកលលុយប្រាក់ដុល្លារការហ្នឹងតើតើជាមួយនឹងពិភពលោកទាំងមូលការបោះពុម្ពលុយគឺត្រូវបានចងភ្ជាប់ផ្អោបជាមួយនឹងតម្លៃមាសរដ្ឋាភិបាលរបស់សហរដ្ឋអាមេរិកនិងរដ្ឋាភិបាលផ្សេងៗនៅគ្នាបោះពុម្ពលុយច្រើនដែលច្រើនលើសអំពីមាសបំរុងទុករបស់ពួកគេកំពុងមានដល់ពេលមានបញ្ហាតែទៅជាមួយនឹងសេដ្ឋកិច្ចទៅហើយការស្វែងយល់ហើយការផ្សព្វផ្សាយអំពីអត្តន័យពិតប្រាកដនៃតម្លៃមាសឬក៏តួលេខពិតប្រាកដនៃដុំមាសដែលពួកគេរក្សាទុកវាមានទាបជាងអ្វីដែលពួកគេបោះពុម្ពលុយវាធ្វើឲ្យប្រជាជនទាំងអស់ក្នុងគ្នាបុកសម្រុកទៅបដូររូបិយប័ណ្ណរបស់ខ្លួនទៅជាដុំមាសមកវិញដោយសារតែពិភពលោកពីនោះគឺដុំមាសគឺជាលុយពិតប្រាកដកាលនោះគឺមាសមានតម្លៃរហូតដល់ទៅ20% នៃលុយទាំងអស់នៃពិភពលោកការកើនឡើងដល់កំហុកនោះយើងអាចយល់បានថានៅពេលនោះគឺមាសដើរតួជារូបិយប័ណ្ណរបស់ពិភពលោកដូចនេះការកាន់កាប់មាសជារឿងធម្មតារបស់ប្រជាពលរដ្ឋជុំវិញពិភពលោកប៉ុន្តែបច្ចុប្បន្ននេះបើយើងមើលមាសដែលកើនឡើងលើសពីទំហំលុយរហូតដល់ទៅ 171% មាននៅក្នុងពេលបច្ចុប្បន្នមិនត្រូវបានចងភ្ជាប់ជាមួយនឹងការបោះពុម្ពលុយរបស់ពិភពលោកទៀតទេសូម្បីតែសហរដ្ឋអាមេរិកក៏មិនពឹងផ្អែកទៅលើទូរលេខនៃចំនួនមាសទេគេពឹងផ្អែកទៅលើទ្រព្យសម្បត្តិដែលពួកគេមានអាសិទ្ធិដែលពួកគេមានផ្សារហ៊ុនដែលពួកគេមានតម្លៃអចលនទ្រព្យតម្លៃសេដ្ឋកិច្ចរបស់ពួកគេមានប្រហែលអីក៏មាសអាចនឹងកើនឡើងរហូតដល់ទៅ 171% ជាសំណួរហេតុអីក៏វាកើនឡើងដោយសារតែក្នុងពេលបច្ចុប្បន្នហ្នឹងពិភពលោកកំពុងតែបាត់បង់ទំនុកចិត្តចំពោះការបោះពុម្ពលុយរបស់ពិភពលោកឬក៏បែបណាឬក៏ការបោះពុម្ពលុយរបស់ពិភពលោកវាស្ថិតនៅក្នុងដំណើរការយ៉ាងគំហុកដូចនៅក្នុងឆ្នាំ1930ដែលលុយចាប់តាមប្រើប្រាស់ដើម្បីយកមកដោះស្រាយសេដ្ឋកិច្ចហើយមិនឆ្លុះបញ្ចាំងអំពីតថភាពឬក៏សេដ្ឋកិច្ចពិតរបស់ពួកគេឬក៏បែបនេះឥឡូវយើងមើលនៅក្នុងកន្លែងនេះមួយសិនដែលយើងមើលអំពីដំណើរនៃមាសតាំងពីខែមករាបន្ទាប់ពីបំបែកនៃកំណត់ត្រាឬក៏ឯកតកម្មរបស់វាស្ថិតនៅក្នុងតម្លៃខ្ពស់ឬក៏ថ្លៃរួចមកសង្គ្រាមនៅប្រចាំពពាបានរុញថ្លៃឬក៏រុញតម្លៃមាសឲ្យធ្លាក់ចុះរហូតដល់ទៅ 25% នៅក្នុងពេលបច្ចុប្បន្នមាននៅតែចូលរឹងមាំនៅលើជួរតម្លៃ $4,400 នៅក្នុងមួយអោនឬក៏ $4,500 នៅក្នុងមួយអោនអាចនិយាយថានៅលើតម្លៃ $500 នៅក្នុងមួយជីមាសថ្លៃលើសអំពីលុយរបស់ពិភពលោកហើយមាសនៅពេលដែលមានរឿងបញ្ហាធំចាក់ទៅជាមួយនឹងបច្ចឹមពពាដែលពិភពលោកទាំងអស់ចាប់ផ្ដើមប្រមូលនៅទ្រព្យសម្បត្តិរបស់ខ្លួនដើម្បីការពារវិស័យធម្មពលតាមរយៈការបដូរប្រាក់ដុល្លារមកវិញពិភពលោកដែលប្រយុទ្ធប្រឆាំងជាមួយនឹងប្រាក់ដុល្លារហ្នឹងប្រមូលប្រាក់ដុល្លារមកវិញធ្វើឲ្យប្រាក់ដុល្លារមានតម្រូវការខ្ពស់មានសន្ទុះឬក៏កម្លាំងខ្លាំងធៀបជាមួយនឹងផលមាសអាចរុញច្រានតម្លៃមាសចុះត្រឹមតែ 25% តែប៉ុណ្ណោះនៅក្នុងមកដល់ត្រង់ចំណុចនេះយើងឃើញថាមានអ្នកខ្លះប្រហែលជាទំនងជាអស់សង្ឃឹមចំពោះតម្លៃមាសមានអ្នកខ្លះក៏និយាយថាមាសអស់អនាគតការរកស៊ីឬក៏របរមួយនេះរបស់មាសហ្នឹងគឺវាលែងទៅមុខហើយ
មាសលែងដើរទៅតាមព័ត៌មានមាសលែងមានលទ្ធភាពក្នុងការកើនឡើងវាគឺជាការយល់ឃើញបែបបឋមដែលជាទូទៅមិនបានសិក្សាអំពីតម្លៃមាសស៊ីជម្រៅនៅក្នុងពេលបច្ចុប្បន្នយើងគួរតែបែងចែកតម្លៃមាសជាពីរប្រភេទមួយគឺមាសដុំមួយទៀតគឺការជួញដូរបែប ETF ឬក៏ paper contract ដែលគេធ្វើការជួញដូរអ្វីដែលយើងគួរឲ្យកត់សម្គាល់ឬអ្វីដែលយើងត្រូវតែមើលតើវាមានរឿងអីខ្លះកើតឡើងចំពោះមាសនៅពេលដែលមានសង្គ្រាមនៅបច្ចឹមបពាការផ្លាស់ប្ដូរមួយបានកើតឡើងយើងឃើញបណ្ដាប្រទេសផ្សេងៗដូចជាអាល្លឺម៉ង់បារាំងចាប់ផ្ដើមលក់មាសរបស់ខ្លួនចេញប៉ុន្តែទិញមាសចូលមកវិញវាគ្រាន់ជាការបង្វែរតាក់ទងជាមួយនឹងទីដៅរបស់ខ្លួនដែលខ្លួនត្រូវការដកមាសរបស់ខ្លួនពីសហរដ្ឋអាមេរិកឬក៏ពីចៅប្រភពអង់គ្លេសចូលទៅក្នុងទីផ្សាររបស់ខ្លួនតាមរយៈការបង្កឬក៏បន្ថែមមាសតែប៉ុណ្ណោះដូចមុនចលនានៃការសន្សំមាសតាមរយៈធនាគារកណ្ដាលឬក៏តាមរយៈគ្រឹះស្ថានហិរញ្ញវត្ថុផ្សេងៗជុំវិញពិភពលោកគឺការទិញចូលមាសមានតែការកើនឡើងជាក់ស្ដែងនៅក្នុងត្រីមាសទី1នៅក្នុងឆ្នាំ2026យើងឃើញថាការដង្កល់មាសមានការកើនឡើងជាមធ្យមរហូតដល់60តោនតាមរយៈការទិញមាសពីធនាគារកណ្ដាលប៉ុន្តែបើសិនបើយើងមើលមែនទែនដូចយើងបានពិភាក្សាគ្នាមុននេះបន្តិចមាសគួរតែបែងចែកជាពីរគឺមាសទៅលើ paper contract និងមាសដុំពិតប្រាកដមាស paper contract គឺមាសដែលជួញដូរទិញផ្សារហ៊ុនតាម ETF យើងអាចមើលឃើញនៅក្នុងព្រឹត្តិការណ៍បន្ទាប់ពីមាសបានបំបែកនៅក្នុងតម្លៃឡើងខ្ពស់របស់វាយើងឃើញបន្ទាប់ពីមានសង្គ្រាមបច្ចឹមបពាយើងឃើញមានការលក់មាសចេញតាមរយៈ ETF ឬក៏លក់មាស contract ចេញដែលតួលេខលក់នេះគឺមានរហូតដល់ទៅពាន់លានឯណោះរាប់ពាន់លានឯណោះមាន70,000លាននៅពេលដែលចាប់ផ្ដើមនិន្នាការដំបូងបន្តមកទៀតគឺ100,000លានប៉ុន្តែនិន្នាការនៃការលក់ទាំងអស់នោះលុយមិនបានទៅណាទេលុយមួយចំនួនចាប់ផ្ដើមបង្វែរសាច់ប្រាក់របស់ខ្លួនពី ETF ទៅការទិញឬក៏គ្រប់គ្រងជាមួយនឹងការកាន់កាប់មាសដុំពិតប្រាកដមកវិញយើងអាចមើលរូបភាពមួយនេះបន្តវាគឺជារូបភាពនៃទ្រព្យសម្បត្តិរបស់ពិភពលោកឬក៏ទុនបម្រុងរបស់ពិភពលោកកាលពីដើមបន្ទាត់ខាងខ្មៅយើងឃើញរៀងពីប្រាក់ដុល្លារការសន្សំប្រាក់ដុល្លារជុំវិញពិភពលោកគឺជារឿងចាំបាច់ក្នុងការទ្រទ្រង់សេដ្ឋកិច្ចរបស់បណ្ដាប្រទេសទាំងអស់ពីព្រោះការជួញដូរប្រាក់ដុល្លារឬក៏សេដ្ឋកិច្ចពឹងផ្អែកប្រាក់ដុល្លារគឺជារឿងសំខាន់បំផុតប៉ុន្តែបច្ចុប្បន្ននេះយើងឃើញរូបភាពថ្មីគឺមាសខ្លាយទៅជាទុនបម្រុងដ៏ខ្លាំងក្លាឬក៏ទុនបម្រុងវ៉ាដាច់ប្រាក់ដុល្លារទៀតវាមិនមែនជារឿងចៃដន្យហើយក៏វាមិនមែនជារឿងសាមញ្ញផងដែរដូចនេះបើទោះបីជាលុយមិនត្រូវបានបោះពុម្ពតាមរយៈតួលេខមាសដូចពីជំនាន់មុនឬក៏មាសមិនត្រូវបានយកមកដើម្បីគណនាជាតួលេខសាច់ប្រាក់ដែលត្រូវបោះពុម្ពប៉ុន្តែអ្វីដែលយើងឃើញដូចគ្នាគឺការបារម្ភនិងការដួលរំនៃប្រព័ន្ធសេដ្ឋកិច្ចរបស់ពិភពលោកតាមរយៈការផ្លាស់ប្ដូរនៃរូបិយប័ណ្ណរបស់ពិភពលោកដែលយើងនឹងអាចឃើញនៅថ្ងៃខាងមុខទៀតតាមរយៈការបោះពុម្ពលុយយ៉ាងសម្បើមរបស់បណ្ដារដ្ឋនីមួយៗដូចនេះមនុស្សកំពុងតែរត់ឬក៏គ្រឹះស្ថានហិរញ្ញវត្ថុផ្សេងៗកំពុងតែរត់ទៅកាន់កាប់នៅរូបិយប័ណ្ណពិតប្រាកដរបស់ពិភពលោកគឺមាសតម្លៃមាសកើនឡើង171%មិនមែនជាហានិភ័យមិនមែនជាគ្រោះប៉ុន្តែគឺជាការផ្លាស់ប្ដូរដ៏សម្បើមមួយផងដែរបើយើងមើលអំពីអតិផរណារបស់សហរដ្ឋអាមេរិកនៅក្នុងពេលបច្ចុប្បន្នឬក៏សេដ្ឋកិច្ចរបស់ប្រទេសសហរដ្ឋអាមេរិកបច្ចុប្បន្នបន្ទាប់ខៀវគឺជាសេដ្ឋកិច្ចរបស់សហរដ្ឋអាមេរិកនៅក្នុងពេលបច្ចុប្បន្នកំណើននៃការកើនឡើងដែលធ្លាប់កើនឡើងនៅក្នុងកំពង់ 4% 3%បច្ចុប្បន្ននេះសហរដ្ឋអាមេរិកកើនឡើងសេដ្ឋកិច្ចត្រឹមតែ 1.6% ប៉ុណ្ណោះដែលជាហានិភ័យដែលជាវិបត្តិសេដ្ឋកិច្ចដែលជាអ្វីដែលពិភពលោកកំពុងតែសម្លឹងមើលតើសសរស្តម្ភរបស់ពិភពលោកមួយនេះនៅតែរឹងមាំឬក៏អាចទ្រសេដ្ឋកិច្ចរបស់ពិភពលោកតាមរយៈអំណាចហិរញ្ញវត្ថុនៃប្រាក់ដុល្លាររបស់ខ្លួនបានឬក៏បែបណាបើយើងងាកផុតពីកំណើនឡើង 1.6% មើលទៅលើអតិផរណារបស់សហរដ្ឋអាមេរិកគឺស្ថិតនៅក្នុងរង្វង់ 3% ជាងសម្រាប់ PPI គឺនៅក្នុង 6% ជាងរាប់ទុកការសហរដ្ឋអាមេរិកកំពុងតែស្ថិតនៅក្នុងវិបត្តិគឺក៏ការជាប់គាំងសេដ្ឋកិច្ចទាំងមូលតែម្ដងរាល់ដងនៅពេលដែលមានបញ្ហាបែបនេះបានបំណុលដែលទទួលបានអត្រាការប្រាក់ខ្ពស់ណាខ្លាយទៅជាអ្វីដែលអ្នកវិនិយោគនាំគ្នាទៅទិញប៉ុន្តែបច្ចុប្បន្ននេះបានបំណុលកំពុងតែកើនឡើងអត្រាការប្រាក់ឬក៏ទិន្នផលរបស់វាថែមឡើងដើម្បីទាក់ទាញពីមុនសហរដ្ឋអាមេរិកបង់សម្រាប់អត្រាការប្រាក់ខ្លួនទៅលើសញ្ញាបត្ររបស់ខ្លួនលួនត្រឹមតែ500 billion ទេប៉ុន្តែបច្ចុប្បន្ននេះសហរដ្ឋអាមេរិកត្រូវបង់អត្រាការប្រាក់រហូតដល់ទៅ 1.3 trillion ទិន្នន័យប៉ុណ្នេះមិនត្រូវបានបញ្ចុះគេរំពឹងថាសហរដ្ឋអាមេរិកនឹងបង់អត្រាការប្រាក់ដែលខ្លួនលក់តាមរយៈសញ្ញាបត្របំណុលជាមួយនឹងទិន្នផលដែលកំពុងតែកើនឡើងសម្រាប់ទិន្នផល20ឆ្នាំ10ឆ្នាំនិង30ឆ្នាំវានឹងធ្វើឲ្យសហរដ្ឋអាមេរិកគ្រាន់តែបង់អត្រាការប្រាក់រហូតដល់ទៅ2 trillion
ដូចនេះអ្វីដែលយើងកំពុងតែឃើញនិន្នាការរបស់ពិភពលោកត្រូវអត់បានបញ្ចប់ដោយ 25% នៃការធ្លាក់ចុះនៃតម្លៃមាសបន្ទាប់ពីរឿងរ៉ាវនៅបច្ចឹមភពគឺជាការផ្លាស់ប្ដូរនៃប្រព័ន្ធសាច់ប្រាក់ដែលមានលើកុងត្រាតែទៅជាមួយនឹងការជួញដូរមាសដើម្បីការពារ position ការដកភាគរយរបស់ខ្លួនការបិទទីផ្សាររបស់ខ្លួនការដកសាច់ប្រាក់ងាយស្រួលរបស់ខ្លួនប៉ុន្តែតួលេខមាសដែលត្រូវបានតម្កល់ដោយធនាគារកណ្ដាលគឺស្ថាប័នធំឬក៏បណ្ដាលនយោបាយអ្នកវិនិយោគជាច្រើនធំៗនៅក្នុងពិភពលោកវាជារឿងថ្មីដែលយើងអាចមើលឃើញច្បាស់ថាតម្លៃមាសនឹងមាននិន្នាការឆ្ពោះបន្ថែមទៀតឬក៏ការឡើងខ្លាំងបន្ថែមទៀតនៅក្នុងថ្ងៃអនាគតនេះគឺជាអ្វីដែលខ្ញុំអាចជម្រាបជូនបងប្អូនបានសូមអរគុណសូមជម្រាបលា